ពោអរគុណញាតិញោមចំពោះការតាមដានស្ដាប់បទចម្រៀងបញ្ជាអំពី EVA និងពលរណភាពទឹកដីប្រកបណាស់វាបទចម្រៀងខ្លះចាក់ចំបញ្ហាពិតនៅក្នុងប្រទេសជាតិកម្ពុជាសូម្បីតែអ្នកស្ដាប់ក៏មានស្ដាប់ខ្ញុំគណៈថាបានគេតាមដានឃើញបើសិនជាជជែកធម្មតាមានការទេសនាច្រើនក៏ប៉ុន្តែបើលើកយកបញ្ហាបទចម្រៀងយកមកដាក់ដែលចាក់ចំបញ្ហាពិតនៅក្នុងប្រទេសជាតិកម្ពុជាគឺមានការស្ទុបចេញញាតិញោមមិនចង់បន្តការស្ដាប់ទេក៏ប៉ុន្តែនេះគឺជាការពិនជ្រាបទោះជាយើងជួបឧបសគ្គយ៉ាងណាក៏ដោយក៏យើងប្រឹងបន្តធ្វើកិច្ចការនេះតទៅទៀតវិលត្រឡប់មកនឹងការស្ទុបពលរបស់ញាតិញោមជនរួមជាតិដោយញាតិញោមឃើញនៅក្នុងរូបភាពបំពេញមិនចំនួននៃទងទៀតទងជាតិយូនដាក់នៅក្នុងក្រសួងព្រះបរមជាតិរាជវាំងនិងផ្លូវទងព្រះបរមរាជវាំងវាច្រើនលើសលប់វាមិនមែនអ្នកកំណងស្មើមុខគ្នាក្នុងនាមប្រមុខរដ្ឋនិងប្រមុខរដ្ឋទេសូមកុំយល់លេសថាលោកវៀនហ្វូត្រុងនឹងថាជាប្រមុខរដ្ឋស្មើនឹងព្រះមហាក្សត្រយើងបើសិនជាអស់លោកនៅក្នុងក្រសួងព្រះរាជាណាចក្រក្នុងគណៈបព្វជិជនកម្ពុជាចង់បញ្ជាក់ថាទំនាក់ទំនងមិត្តភាពមើលឆ្នាំស្មើមុខមិត្តគ្នាគួរតែបង្ហាញតុល្យភាពពីរយ៉ាងតិចតលយៈធៀបទី1ពេលយាងធ្វើទេសនាកិច្ចផ្លូវរត់ទៅកាន់ប្រទេសយូនតើឃើញគេធ្វើគេរៀបចំប្រតិសន្ធារកិច្ចដាក់ទួលជាតិខ្មែរនិមិត្តសញ្ញាតំណាងឲ្យប្រទេសខ្មែរហ្នឹងច្រើនលើដូចអ្វីដែលខ្មែរធ្វើចំពោះប្រទេសនេះតែយូននោះសូមគំគ្រាន់តែយកទូនីតិជាប្រមុខរត់តម្លៃស្មើគ្នាមកបាត់បានតម្លៃស្មើគ្នាក្នុងនៃទូនីតិក៏ប៉ុន្តែក្នុងនេះអធិបតេយ្យមិនអាចឲ្យតម្លៃស្មើគ្នាបានទេតម្លៃអធិបតេយ្យភាពរបស់ជាតិមួយរបស់សាសន៍មួយគឺសូមកុំយកមកបិទជាមួយត្រឹមទូនីតិប៉ុណ្ណឹងអញ្ចឹងបានធៀបកណ្ដាលថ្មចង់ចម្រើនពោប្រាប់ញាតិញោមសូមកុំអើយយកត្រឹមតម្លៃប្រធាននីតិដីយូននៅព្រះមហាក្សត្រមានតម្លៃស្មើគ្នាបើតម្លៃស្មើគ្នារបៀបនៃការធ្វើបដិសន្ធារកិច្ចក៏ត្រូវតែស្មើមុខស្មើបិទនេះដែរចង់មូលហេតុអ្វីធ្វើអរត់ទូការតវ៉ាចំណុចទាំងអស់នេះខ្ញុំកណាអាត្មាមើលឃើញថាទង្វើចុងក្រោយរបស់គណៈបព្វជិជនកម្ពុជារួមទាំងក្រសួងព្រះបរមរាជវាំងជឿនពលិកឧត្តមភាពជាតិតាមរយៈការធ្វើលិខិតថ្លៃក្រសួងព្រះបរមរាជវាំងនិងព្រះមហាក្សត្របើប្រៀបធៀបថាថ្លៃស្មើមុខពុកគ្នាឥឡូវយើងពលិទ្ធមើលប្រធាននេះទឹកដីយូនមានប្រព័ន្ធប្រធាននេះទឹកដីយូននៅអ៊ីធឺមដាបានប៉ុន្តែព្រះមហាក្សត្រព្រះអង្គអត់មានព្រះរាជអគ្គមហេសីព្រះអង្គអត់សោយគ្រឿងសាវឹងព្រះអង្គធ្វើការសមាទានសីល8ដូច្នេះតម្លៃរបស់ព្រះមហាក្សត្រខ្មែរវាខ្ពស់លើសលប់បើប្រៀបធៀបទៅជាមួយនឹងប្រមុខដឹកនាំតើរឿងខ្មែរគ្រប់ស្ដេចឃើញរឿងអញ្ចឹងមែនអត់មិនមែនយកតម្លៃប្រមុខរដ្ឋនឹងបាត់ជាមួយនឹងព្រះមហាក្សត្រឲ្យខ្ពស់ជាងព្រះមហាក្សត្រខ្មែរទេប៉ុន្តែវាជាចំណុចផ្ទៀងស៊ីបមួយដែលបរទេសគេបានមើលឃើញជំនឿរបស់ខ្មែរគឺបោះជំនឿនៅក្នុងអសរវោទីវោទី1គឺវឹកវោទី2គឺវៀងអញ្ចឹងចំពោះស្ថាប័នវឹកហើយវៀងនេះខ្មែរយើងគឺនៅងប់នៅនឹងអាចបដូរបានទេចិត្តានពូមិនអាចបដូរបានទេតែឃើញញោមគាត់ទៅសេមោថា
ការទាក់ទងគ្នាស្មើមុខស្មើមាត់គ្នាវាអត់ខុសទេតែចង់បានប្រទេសជួបគ្រោះមហន្តរាយអីអីអញ្ចឹងហ្នឹងមិនគួរខ្មែរមួយចំនួនគោរពអីអីខុសអាហ្នឹងរឿងត្រូវរបស់ខ្ញុំមួយទៀតគឺខមមិនមកថាខ្មែរហើយនឹងយូរហ្នឹងតនិកតនងមិត្តភាពនេះល្អហើយម្យ៉ាងទូនេតិព្រះមហាក្សត្រនឹងលោកវៀនហ្វូត្រង់នឹងគឺស្មើគ្នាជាមួយនឹងព្រះមហាក្សត្រគុំយកអានឹងមកដាក់គេមានប្រពន្ធណាគេមានការសើបសោយគ្រឿងស្វឹងណាព្រះមហាក្សត្រអត់មានអគ្គមេស័យមហាក្សត្រក៏ប្រកាសក៏ប្រកាសរបស់ព្រះអង្គហើយមហាក្សត្រការសមាទានសិល8ជាប្រចាំដូច្នេះព្រះមហាក្សត្រយើងវាមានតម្លៃស្មារតីសាសនានិយមជាតិនិយមនឹងខ្ពស់ល្មមអាចការពារព្រះអង្គបានប៉ុន្តែវាជាអកុសលដោយសារមានប្រមុខរដ្ឋាភិបាលនឹងជាអ្នកស៊ីឈ្នួលគេក្រសួងព្រះបរមជាមនុស្សរបស់គេមានន័យថាគេភ្ញាក់ពងរបស់គេនឹងឲ្យញាក់ក្នុងសម្បុកមែនអញ្ចឹងបើគេបានជារូបភាពក៏ជាប្រពងគេភ្ញាក់រួចហើយទាំងអស់ហ្នឹងឯងដែលប្រជាពលរដ្ឋខ្មែរទូការនិគុនជារឿងសំរុំបើសិនជាក៏មានសមរម្យប្រជាពលរដ្ឋចូលរួមគ្រប់មជ្ឈដ្ឋានបន្តការនិគុនមកដល់ពេលបច្ចុប្បន្នណាកុំសង្ឃឹមពួកអាញាធោសពថ្ងៃនេះកុំសង្ឃឹមរដ្ឋាភិបាលខ្មែរសពថ្ងៃកុំសង្ឃឹមលោកហ៊ុនសែនរក្សាតម្លៃព្រះមហាក្សត្របានអត់បានទេមិនបានក្នុងវាអត់មានតលយៈភាពទាំងពីរដែលអាត្មារឹកទី1ទីព្រះមហាក្សត្រយាងទៅស្រុកយូនគេអត់ស្វាគមន៍អត់ផ្ដល់តលយៈភាពនៃការគោរពអរិយសន្តិរកិច្ចស្មើនឹងទីមួយយើងនេះហើយអតនកាលទី2ដែលយើងមើលឃើញពេលគេមកទាំងនេះយើងស្វាគមន៍គេតាំងពីបរិលានយកមកហើយដាក់ទងជាតិគេសូម្បីតែក្នុងផ្ទះរបស់ខ្លួនតែសូម្បីតែក្នុងអធិបតេយ្យភាពរបស់ព្រះមហាក្សត្រមួយទៅក៏ដាក់ស្ទើរតែរកកន្លែងដើរគ្មានបើញោមបានមើលក្នុងវីដេអូមួយដែលគេប្រហោះណាសំរុំដល់ការរិះគន់សូមមន្ត្រីរដ្ឋាភិបាលសូមក្រសួងព្រះបរមរាជវាំងជាពិសេសប្រណេតរបស់ព្រះមហាក្សត្រព្រះអង្គទិលនឹងក៏សូមធ្វើការថ្លឹងថ្លែងពីព្រះអង្គយាងទៅកាន់ប្រទេសយូនក្រុងហាណូយហូជីមិញពីយូនមកទស្សនកិច្ចនៅក្នុងព្រះបរមរាជវាំងរបស់ព្រះអង្គទៅព្រះអង្គឃើញមានភាពខុសផ្លេកនេះឯណាដូច្នេះអានេះដល់ពេលវេលាដែលជាប្រុសខ្មែរអត់ទឹកនេះគេមើលការពិតគឺបន្តការរិះគន់ស្មាត់គិតថារឿងអត់ខុសរឿងចំណុច2ដែលខ្ញុំកណាអាត្មាទាញចំណាប់អារម្មណ៍របស់ញាតិញោមទុនរងជាតិឲ្យចូលរួមនៅពេលនេះទី1ពេលដែលប្រមុខរដ្ឋយូនចូលមកធ្វើទស្សនកិច្ចក្នុងព្រះរាជាណាចក្រកម្ពុជាគេជួបស្ដេចខ្មែរដែលជាកំពូលទំនុកចិត្តរបស់ប្រជាខ្មែរជឿលើស្ដេចមានតែស្ដេចទេដែលអាចរក្សាឲ្យព្រះអង្គគង់ជាមនុស្សដល់ប្រជានុរាស្ត្ររបស់ទី2ប្រជាពលរដ្ឋខ្មែរជឿលើប្រមុខដឹកនាំព្រះពុទ្ធសាសនាគឺស្ដេចទីវងហើយតម្រង់ទិសដល់ត្រង់របស់ប្រជាជាតិដីយូនមកដល់ប្រកខ្មែរភ្លាមអ្នកណាគេត្រូវទៅជួបរុនគេជួបព្រះមហាក្សត្របន្ទាប់ពីបាត់ប្រហាក្សត្រគេត្រូវទៅជួបស្ដេចទីវងដូច្នេះញាតិញោមដែលធ្លាប់ជឿទីវងជាប្រមុខដឹកនាំសាសនាហើយមានប្រសងខ្មែរនៅសហរដ្ឋអាមេរិកបានហោះយន្តហោះទៅជ្រោកក្រមមនុស្សទីវងមានន័យថាថ្វាយខ្លួនបំរើយូនដោយស្ម័គ្រចិត្តស្ម័គ្រចិត្តសូមញាតិញោមនៅក្នុងវត្តលីននៅក្នុងក្រុងលីនរដ្ឋមាសាជូសេតមានតាសូសុខទុប្រដេកប្រគុណភុនសភុនដែលព្រះអង្គមានប្រជញ្ញា74ភាសាទៅហើយខំពុះលឹងមួយជីវិតរបស់ព្រះអង្គទៅហើយស្រាប់តែចុងក្រោយបានកាលពីថ្ងៃទី22មករា2019ត្រូវយូនពំពាក់បំពានបានហោះយន្តហោះពីសហរដ្ឋអាមេរិកចូលស្រុកខ្មែរទៅទទួល
យករមណីយជាព្រះរាជាក្នុងរបបទីពងក្នុងរបបហ៊ុនសែនដូច្នេះវាជាកំហុសបើគេដាក់ទូហានឹងកំខឹងគេព្រោះឯងធ្វើខុសមែនបូនៅលើទឹកដីប្រជាធិបតេយ្យរស់នៅនេះ